ប្រជាជនអេស៊ីបរាប់រយនាក់បានជួបជុំគ្នាក្នុងទីលានចតុរង្គការប្រកាសថ្ងៃប្រហោះនេះដើម្បីប្រារព្ធពិធីវិសមកាលអ៊ីតអាលហ្សិតនៅថ្ងៃដំបូងនៃពិធីចំនួន 3 ថ្ងៃនៃការបញ្ចប់ពិធីខែពិសិដ្ឋរ៉ាម៉ាន់ដាននៅក្នុងប្រទេសនេះប្រជាជនអេស៊ីបបានចូលរួមប្រារព្ធពិធីបុណ្យនេះជាមួយនឹងប្រទេសដែលកំពុងជួបវិបត្តិបន្ទាប់ពីអតីតប្រធានាធិបតីអ៊ីស្លាមនិយមលោកមូហាម៉េតមូស៊ីត្រូវបានកងកម្លាំងយោធា នឹងអ្នកប្រឆាំងរូបលោកធ្វើរដ្ឋប្រហារទម្លាក់លោកចេញពីតំណែងកាលពីដើមខែនេះសូមរំលឹកថាទីលានចតុរង្គនេះគឺជាកន្លែងដែលធ្លាប់មានការបះបោរដួលរំលំអតីតប្រធានាធិបតីនៃប្រទេសអេហ៊ីបលោកមូស្នីមូបារ៉ាកកាលពីឆ្នាំ2016កន្លងទៅហើយក៏ជាទីកន្លែងដដែលដែលក្រុមអ្នកប្រឆាំងនិងលោកមូស៊ីនឹងជាកន្លែងដែលក្រុមអ្នកបួងសួងរាប់ពាន់អ្នកមកជួបជុំគ្នាដើម្បីធ្វើពិធីបុណ្យ សម្រាប់អ្នកកាន់សាសនាអ៊ីស្លាមនៃអ្នកប្រឆាំងនិងអ្នកលោកមូស៊ីផងដែរ